ការលើកឡើងនៅចំណងជើងបែបនេះត្រូវបានគេគិតថានៃនិពន្ធសិភៅនេះចង់ទាក់ទាញចិត្តអ្នកអានអំពីឈ្មោះថាទាបាញ់តើហេតុអ្វីក៏រដ្ឋមន្ត្រីការពារជាតិខ្មែររូបនេះដាក់ឈ្មោះថាទាបាញ់ហើយរឿងចម្លែកដែលប្រជាជនខ្មែរងឿងឆ្ងល់ជាយូរណាស់មកហើយនោះគឺថាតើហេតុអ្វីបានជារដ្ឋមន្ត្រីក្រសួងការពារជាតិរបស់កម្ពុជានិយាយសំនៀងខ្មែរមិនសូវច្បាស់ពលគឺនិយាយសំនៀងបៃឡាំរបៀបសំនៀងថៃតើលោកជាជនជាតិថៃមែនឬតើតិនតនឹងឈ្មោះនេះបើយោងទៅតាមខ្លឹមសារនៅក្នុងសិភៅនេះបានឲ្យដឹងថាឈ្មោះនេះមិនមែនមានន័យថារូបលោកកាពីតូចទៀមទាឪពុកម្ដាយបាញ់អ្វីមួយនោះទេពលគឺបាញ់នេះមានចាប់ពាក់ព័ន្ធទៅនឹងឆាកជីវិតតស៊ូដ៏កំសត់និងពោពេញទៅដោយគ្រោះថ្នាក់បំផុតរូបលោកត្រូវបានជួបជាមួយនឹងជីវិតដ៏ការឈឺចាប់និងរន្ធត់ទាំងនោះចាប់តាំងពីលោកមានអាយុទើបតែ11ឆ្នាំមកម្ល៉េះខ្លឹមសារនៅក្នុងសិភៅនេះបានបញ្យល់ឈ្មោះបាញ់នេះគឺថាគឺជាជនដែលគេតាមសម្លាប់តែមិនស្លាប់ហើយត្រូវបានគេតាមបាញ់រហូតនៅក្នុងសម័យតស៊ូរឿងនេះធ្វើឲ្យគេហៅរូបលោកថាបាញ់និងបោកបន្ថែមនឹងត្រកូលរបស់លោកដែលមានឈ្មោះថាទាគឺបង្កើតទៅជាឈ្មោះដ៏ចម្លែកមួយរហូតមកដល់សព្វថ្ងៃនេះគឺទាបាញ់តើដំណើរជីវិតរបស់លោកទាបាញ់យ៉ាងណាបានជាកើតមកមានឈ្មោះដូចខាងលើទាបាញ់មានឈ្មោះពិតថាទាសង្វាននឹងឈ្មោះរស់នៅប្រទេសថៃឈ្មោះថាប៊ុនឈួយកាពិតទៅលោកទាបាញ់ឈ្មោះពិតប្រកបដែលពុកម្ដាយដាក់ឲ្យពីកំណើតនោះមានឈ្មោះថាទាសង្វានហើយលោកទាបាញ់ឬទាសង្វានកើតនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ1945នៅភូមិកោះស្រឡៅឃុំកាពិស្រុកកោះកុងខេត្តកោះកុងលោកគឺជាកូនកសិករក្រីក្របំផុតដែលមានឪពុកឈ្មោះថាទាទឹកមុខរបរធ្វើស្រែនិងកាប់អុសលក់ម្ដាយឈ្មោះថានូភេងចន្ទាមុខរបរជាកសិករមានបងប្អូនបង្កើតចំនួន5នាក់បងប្រុសទី1មានឈ្មោះថាទាសវត្តបងប្រុសទី2មានឈ្មោះថាទាសុតកូនប្រុសទី3មានឈ្មោះថាទាបាញ់ឬទាសង្វាននេះហើយប្អូនស្រីទី4មានឈ្មោះថាទានីវនិងប្អូនប្រុសពៅមានឈ្មោះថាទាវិញគ្រួសារនៅភូមិកោះស្រឡៅបានអាយុ8ឆ្នាំដោយសារគ្រួសារក្រីក្រខ្លាំងពេកនិងលំបាកនៅក្នុងការរកស៊ីគ្រួសាររបស់កុមារទាសង្វានក៏បានផ្លាស់ប្ដូរមករស់នៅភូមិក្បែរគ្នានោះដែរគឺភូមិគិរីវង្សនៅក្នុងឆ្នាំដដែលគឺនៅក្នុងឆ្នាំ1953គ្រួសារនេះក៏បានផ្លាស់ប្ដូរមករស់នៅភូមិតាចាតនៅក្បែរផ្ទះម្ដាយមីងគេក៏ដោយក៏គ្រួសារសង្វានមិនធូរធារគឺនៅតែយ៉ាប់យ៉ឺនខ្លាំងដដែលពលគឺគ្រួសារសង្វានមានថ្ងៃហូបចុកបាយតិចជាងបបររស់នៅក្នុងភូមិនេះបានប្រហែលជា3ឆ្នាំឪពុកបង្កើតរបស់កុមារសង្វានគឺលោកទាទឹកដែលមានជំងឺតាំងពីយូរយារណាស់មកហើយក៏ធ្លាក់ខ្លួនឈឺកាន់តែខ្លាំងហើយទទួលអនិច្ចកម្មចោលម្ដាយរបស់គេឲ្យនៅជាស្ត្រីមេម៉ាយនិងបងប្អូនរបស់គេរស់នៅកំព្រាឪពុករឿងនេះមិនមែនជារឿងធម្មតាឡើយគ្រួសារក្រីក្រដែលបានបាត់បង់ឪពុកដែលជាមង្គលគ្រួសារហើយនៅសល់តែម្ដាយជាស្ត្រីមេម៉ាយដែលក្នុងខ្លួនពុំទទួលបានចំណេះវិជ្ជាខ្ពង់ខ្ពស់នោះពិតជាធ្វើឲ្យគ្រួសារនេះធ្លាក់កាន់តែខ្លាំងឡើងទៅរកភាពអត់ឃ្លានកាលនោះអ្វីត្បិតតែសង្វានទៅតែអាយុ11ឆ្នាំក៏ដោយចុះក៏គេអាចជួយគ្រួសាររបស់ពួកគេដែលកំពុងតែមានភាពក្រីក្រមួយនេះទៅតាមលទ្ធភាពអ្វីដែលកុមារម្នាក់អាចធ្វើទៅបានកុមារសង្វានបានខ្លាយជាអ្នកស៊ីឈ្នួលឡើងបេះផ្លែស្លាឲ្យអ្នកភូមិដែលជារបរដ៏គ្រោះថ្នាក់មួយក្រៅពីនោះគេបានជួយរកត្រីឲ្យម្ដាយបើទោះបីជាគ្មានឧបករណ៍ក៏គេយកដែកក្រាស់ខ្មុកមកដំ
និងសំលៀងធ្វើឲ្យស្រួចคล้ายទៅជាស្នោដើម្បីចាប់ត្រីឲ្យម្ដាយរបស់គេដែរមុខរបរនេះគេបានប្រតិបត្តិរាល់ថ្ងៃធ្វើឲ្យរូបគេคล้ายទៅជាអ្នកដែលបាញ់ត្រង់បំផុតនៅក្នុងភូមិដោយនៅក្នុងគ្រួសារសង្វានជាមនុស្សឆ្លាតវៃជាងគេម្ដាយរបស់គេគិតថានឹងបន្ទុកឲ្យកូនអវិជ្ជាទាំងអស់នោះទេដែលអាចនាំឲ្យមានវាសនាមិនល្អដូចជារូបគាត់អ្នកស្រីនោះភេងចិន្តាបើទោះបីជាគ្មានលទ្ធភាពក៏បានយកកូនទាំងអស់ឲ្យចូលរៀនក៏ដោយក៏គាត់បានយកកូនម្នាក់ដែរទៅរៀននៅវត្តលោកនោះគឺកុមារទេសង្វាននេះឯងកាលនោះគឺនៅក្នុងឆ្នាំ1957កុមារសង្វានត្រូវម្ដាយបញ្ជូនឲ្យទៅនៅក្នុងវត្តជាមួយនឹងព្រះសង្ឃដែលជាកូនធម៌របស់គាត់ម្នាក់ទៀតដែលគាត់ធ្លាប់បានចិញ្ចឹមដែលមានព្រះនាមថាសាវកាលនោះនៅក្នុងតំបន់តាចាននោះពុំទាន់មានសាលាបង្រៀនអក្សរខ្មែរទេគឺមានតែអក្សរថៃតែអ្នកបង្រៀនពុំមែនព្រះសង្ឃសាវនោះទេគឺព្រះសង្ឃចំណាស់ដែលមានព្រះនាមថាយេនប៉ុន្តែដោយឡែកចង្វានបានទទួលការបង្រៀនអក្សរខ្មែរដែលចារនៅក្នុងសក្ដិនិងរៀនគម្ពីរធម៌បុរាណដែលសំខាន់គឺសូត្រធម៌បន់សពច្រើនជាងរយៈពេលប្រមាណជាមួយឆ្នាំសង្វានចេះអានអក្សរខ្មែរនិងថៃអាចអានបានជាមធ្យមលុះដល់ឆ្នាំ1957រដ្ឋាភិបាលខ្មែរបានជំរុញឲ្យក្មេងៗចូលរៀនទូទាំងប្រទេសនៅក្នុងនោះគុំតាចានបានទទួលការសាងសង់សាលាបឋមសិក្សាដែលធ្វើអំពីឈើបានពីរបន្ទប់ការជ្រើសរើសសិស្សឲ្យចូលរៀនកាលនោះក៏មានការសម្ភាសដែរក្នុងនោះក្នុងចំណោមសិស្សនៅក្នុងភូមិទាំងអស់រួមមានទាំងកូនប្រធានភូមិផងកុមារសង្វានបានคล้ายទៅជាសិស្សលេខ1ប្រចាំភូមិរឿងនេះហើយបានធ្វើឲ្យប្រធានភូមិមានការខឹងសម្បាចំពោះសង្វានយ៉ាងខ្លាំងពីព្រោះមេភូមិគិតថាសង្វានធ្វើឲ្យបាក់មុខបាក់មាត់គ្រួសាររបស់គាត់ហើយក៏ចងគំនុំនឹងសង្វានរហូតមកនៅឆ្នាំ1959សង្វានរៀនដល់ឋានៈអតិកថានប្រតិបត្តិនៅបច្ចុប្បន្នគឺឋានៈទី3ពេលនោះគេបានជ្រើសរើសយកសង្វានឲ្យធ្វើជាគ្រូបង្រៀនអនាគរកម្មសម្រាប់មនុស្សចាស់ផងដែរមកទល់នឹងឆ្នាំ1960សង្វានមានអាយុ15ឆ្នាំពេលត្រឡប់មកផ្ទះឃើញមនុស្សចំនួន6ទៅ7នាក់នៅមុខផ្ទះរបស់គេពួកគេទាំងនោះគឺជាប៉ូលីសនិងជីវពលភូមិមកសម្ដីគម្រាមម្ដាយសង្វានឲ្យប្រគល់ប្អូនស្រីរបស់គេដែលទៅតែមានអាយុ13ឆ្នាំដើម្បីយកទៅជូនលោកកុមុយសៀប៉ូលីសសម្រាប់សបាយផ្លូវតណ្ហាសង្វានបានប្រកែកតវ៉ានិងគម្រាមពួកគេទាំងនោះមិនឲ្យយកប្អូនស្រីរបស់គេចេញដាច់ខាតទោះបីជាគេបដូរជីវិតក៏ដោយក៏មិនឲ្យពួកទាំងនោះធ្វើបាបប្អូនស្រីគេដែរកាលនោះមន្ត្រីរាជការពីថ្នាក់ភូមិឡើងតែងតែចាប់ក្មេងស្រីនិងស្រីក្រមុំនៅក្នុងភូមិដើម្បីផ្គាប់ចិត្តចង្វាយនីរបស់ខ្លួនដោយសារមេភូមិចង់គំនុំរឿងសង្វានបានលេខ1មេភូមិបានរួមគំនិតជាមួយនឹងរដ្ឋការអាក្រក់ដែលស្អប់សង្វានការពារប្អូនមិនឲ្យគេសម្រេចបំណងក៏នាំគ្នាព្រួតវាយសងសឹកនៅក្នុងពិធីបន់មួយសង្វានត្រូវបានប៉ូលីសប៉ោះមកចាប់ដោយអត់ហេតុផលទៅឃុំទុកនៅក្នុងប៉ោះមួយយប់និងស្អែកឡើងយកទៅចងនឹងសសរហាលថ្ងៃក្នុងយប់នោះពួកគេទៅគម្រាមដើម្បីឲ្យសង្វានយល់ព្រមនៅអំពើដ៏លិមក់របស់ពួកគេតែសង្វាននៅតែមិនព្រមជាដាច់ខាតតែសំណាងល្អមានព្រះសង្ឃនិងកូនមេភូមិខ្លួនឯងទទូចអង្វរលោកមេភូមិឲ្យដោះលែងសង្វានដែលគ្មានទោសកំហុសនៅឆ្នាំ1961ឆ្នាំ1962រៀនចប់មជ្ឈមណ្ឌលឋានទី1រៀនអស់ថ្នាក់នេះគេឲ្យគាត់ធ្វើជាគ្រូបង្រៀនកុមារថ្នាក់បរិវេជ្ជឋានគឺថ្នាក់ទី1និងថ្នាក់ទី2សប្តាហ៍ថ្ងៃបន្ថែមលើគ្រូអក្សរកម្មពេលនោះស្របពេលដែលព្រឹត្តិការណ៍ប្រទេសជាតិមិននិន្នាការនយោបាយច្រើន
សង្វានបានចាប់ផ្ដើមតាកតងផ្ដោស្បៀងដល់ចលនាតស៊ូក្នុងព្រៃបើទោះបីជាគេគឺជាគ្រូបង្រៀនវ័យក្មេងក៏ដោយការជួយដល់ចលនាស្នេហាជាតិទោះជាសម្ងាត់យ៉ាងណាសង្វាននៅតែត្រូវប៉ូលីសដឹងនិងចាប់ចងយកទៅសួរចម្លើយដោយចោទថាគេបានគាំទ្រឧបត្ថម្ភកម្លាំងតស៊ូក្នុងព្រៃការចាប់ទៅនោះសង្វានត្រូវបានគេយកទៅវាយសួរចម្លើយនិងធ្វើទរណកម្មយ៉ាងព្រៃផ្សៃក៏សង្វាននៅតែពុំឆ្លើយប្រាប់ពួកគេដែរនៅថ្ងៃ10ខែកក្កដាឆ្នាំ1965គេបានដោះលែងសង្វាន់ពីគុកដោយធ្នូនឹងប្រាក់ប្រមាណជា 5,000 រៀលបានមកពីការលួចក្របីនិងខ្សែកប្អូនស្រីគេដែលទៅស៊ីឈ្នួលមើលថែកូនឲ្យថៅកែធ្យូងយកទៅឲ្យអាញាធរមកដល់ថ្ងៃទី17កក្កដាឆ្នាំ1965ក្រោយពីរួចខ្លួនបាន7ថ្ងៃក្រុមជីវពល5នាក់និងប៉ូលីសចំនួន2នាក់បានមកចាប់សង្វាន់និងមនុស្សម្នាក់ទៀតឈ្មោះថាតាកៅទៀតផងពួកគេបានចាប់អ្នកទាំងពីរយកទៅបាញ់ចោលលើជើងភ្នំកោះអណ្ដែតពួកទាំងអស់នោះបានចងសង្វាននឹងតកៅបណ្ដាទាំងភ្លៀងមកក្បែរជើងភ្នំកន្លែងពិឃាតពួកគេពុំតាន់ជីករណ្ដៅភ្លៀងទេជីវពលម្នាក់ដែលមានឈ្មោះថាសួរបានរុញតកៅនិងជីវពលម្នាក់ទៀតមានឈ្មោះថាដាំបានរុញសង្វានឲ្យឃ្លាតឆ្ងាយពីគ្នាបន្តិចហើយភ្លៀងនោះជីវពលសួរដែលកាន់កំភ្លើងបានលើកកំភ្លើងបែរកណ្ដុងមករកតកៅមុននឹងលើកដៃកេះកៃកំភ្លើងភោងភោងពីក្របធ្វើឲ្យតកៅដួលខ្ពោកទៅនឹងដីកាប់មុខមួយចំហៀងក្បែរចង្កេះរបស់សង្វានសង្វានតក់ស្លុតនឹងភ្ញាក់ផ្អើលយ៉ាងខ្លាំងម្ដងនេះដល់វេនសង្វានហើយចុងកណ្ដុងរបស់ជីវពលដាំបានរេមកចំដាំទ្រូងរបស់សង្វានធ្វើឲ្យសង្វានភ័យឥតឧបមាព្រមគ្នានឹងដែរសង្វានបានងាកខ្លួនបែរទៅខាងក្រៅខ្នងស្រាប់តែក្របកំភ្លើងផ្ទុះឡើងភោងភោងហើយយុវជនសង្វានក៏ដួលនៅក្នុងត្រកឈាមជាមួយនឹងតកៅដែរខណៈពេលការបាញ់ប្រហារនោះធ្វើឡើងរួចហើយទៅពូអ្នកពិឃាតទាំង7នាក់នោះនាំគ្នាជីករណ្ដៅដើម្បីកប់ខ្មោចតកៅនិងសង្វានទាំងកណ្ដាលភ្លៀងសំណាងល្អដីនៅតំបន់នោះសម្បូរទៅដោយថ្មនិងដីរឹងធ្វើឲ្យពួកគេជីកត្រូវប្រើពេលយូរហើយគណៈនោះក៏ទុកឲ្យយុវជនសង្វានដឹងខ្លួនឡើងវិញហើយក៏រត់ចូលព្រៃបាត់ឈឹងទាំងដៃចាប់ចំណងស្លាប់សេកតាំងពីថ្ងៃនោះមកការបាញ់សង្វានមិនស្លាប់ហើយងើបពីសន្លប់ដោយភ័យតក់ស្លុតខ្លាំងក៏រត់ចូលព្រៃវិញនោះមិនមែនសង្វានចេះមន្តគមអ្វីនោះទេហើយរឿងនេះក៏សង្វានខ្លួនឯងឆ្ងល់ណាស់ដែរថាហេតុអ្វីក៏ដាំបាញ់ខ្លួនឯងមិនត្រូវបែរជាត្រូវចំប្រឡោះឃ្លាតទៅវិញសង្វាននិយាយនេះទំនងជាទី1អាដាមមិនប្រសពបាញ់ធ្វើឲ្យពេលសង្វានងាកបែរខ្នងដោយបានគេគេចពីក្របដែរតែសំណាងមួយទៀតនោះគឺអាចជាទឹកដោះម្ដាយថ្លៃរបស់សង្វានឬក៏មានវិញ្ញាណខណ្ឌខ្មោចឪពុករបស់លោកតាមថេរេសាក៏ពុំដឹងទោះបីសង្វានរួចពីក្របកំភ្លើងដែលគេចង់យកទៅបាញ់ចោលហើយមិនស្លាប់ក៏ដោយក៏ជីវិតនៅក្នុងព្រៃជ្រៅម្នាក់ឯងធ្វើឲ្យគេដាច់បាយដាច់ទឹកតម្រាំតែបានជួបក្រុមចលនាស្នេហាជាតិតែបានលាក់ខ្លួននៅក្នុងព្រៃដូចគ្នាហើយចាប់ពីថ្ងៃនោះមកសង្វាននៅតែត្រូវរត់អំណាចតាមរូបមុខចាប់រហូតដដែលហើយចាប់តាំងពីពេលនោះមកដែរស្ថានភាពទាំងអស់នោះបានជំរុញឲ្យគាត់ចូលចលនាតស៊ូនៅក្នុងព្រៃជាបន្តបន្ទាប់និងខ្លាយទៅជាមេតបដ៏ខ្លាំងពូកែដឹកនាំវាប្រឆាំងសត្រូវនៅតំបន់ខេត្តកោះកុងតាំងពីថ្ងៃទី17កក្កដាឆ្នាំ1965រហូតចូលរួមសកម្មភាពរំដោះប្រទេសជាតិនៅខែមករាឆ្នាំ1979ពីរបបប្រល័យពូជសាសន៍ប៉ុលពតហើយនៅចន្លោះឆ្នាំអំពីការធ្វើចលនាតស៊ូដ៏ស្វិតស្វាញនោះមនុស្សជាច្រើននៅក្នុងភូមិនិងក្រុមអ្នកតស៊ូបានហៅឈ្មោះលោកពីទាសង្វានទៅជាទាបាញ់ដោយលួចលាក់ហើយឈ្មោះនេះត្រូវបានគេប្រើរហូតមកទល់នឹងពេលសប្តាហ៍ថ្ងៃនេះ
នៅក្នុងអំឡុងពេលនៃការធ្វើចលនាតស៊ូនោះដែរលោកទៀបបាញ់ក៏បានទទួលសំណាងល្អមួយដែរនោះគឺលោកបានរៀបអភិភិភាជាមួយនឹងមិត្តនារីពេទ្យដ៏ស្រស់ស្អាតម្នាក់មានឈ្មោះថាតៅទឿននៅក្នុងភូមិគិរីវងនាថ្ងៃទី24ខែមេសាឆ្នាំ1975បាទទោះបីជាពិធីរៀបការកណោះធ្វើឡើងយ៉ាងកំសត់យ៉ាងតក់ក្រហល់ក៏ដោយដែលមានតែបងប្អូនចូលរួមហើយគ្មានពីខាងក្រៅក៏ដោយក៏ពួកលោកមានភក្តីភាពស្មោះត្រង់ជាមួយនឹងគ្នា